ចាប់ពីថ្ងៃស្អែកដល់ថ្ងៃទី15ខែមិនិនាធាតុអាកាសអាចនឹងមានភ្លៀងធ្លាក់តិចតួចដោយអន្លើនៅតាមតំបន់មួយចំនួន New Strong Power Plus Power to Win យោងតាមការចុះផ្សាយរបស់ក្រសួងធនធានទឹកនិងអូតុនិយមនៅថ្ងៃទី 7ខែមីនា 2023 បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី 8 ដល់ថ្ងៃទី 15ខែមីនា 2023 ស្ថានភាពធាតុអាកាសនៃព្រះរាជាណាចក្រកម្ពុជាមានការប្រែប្រួលដូចតទៅពីថ្ងៃទី 8 ដល់ថ្ងៃទី 12 ខែមីនាទទួលឥទ្ធិពលខ្សោយពីកម្រិតសម្ពាធទាបពីថ្ងៃទី 13 ដល់ថ្ងៃទី 14 ខែមីនាទទួលឥទ្ធិពលមធ្យមពីត្រនុងសម្ពាធកម្ពុជាលក្ខណៈបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី 22 ទៅ 24 អង្សាសេសីតុណ្ហភាពអតិបរមាមានពី 34 ទៅ 36 អង្សាសេអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅតិចតួចដោយអន្លើតំបន់កំពង់រាបសីតុណ្ហភាពអបបរមាមានពី 21 ទៅ 22 អង្សាសេសីតុណ្ហភាពអតិបរមាមានពី 33 ទៅ 35 អង្សាសេពីថ្ងៃទី 13 ដល់ថ្ងៃទី 14 ខែមិនិនាសីតុណ្ហភាព អបបរមាអាចចុះត្រជាក់បន្ថែមក្នុងចន្លោះពី-3អង្សាសេនៅវេលាយប់និងព្រឹកតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី 22 ទៅ 24 អង្សាសេសីតុណ្ហភាពអតិបរមាមានពី-31ទៅ-34អង្សាសេអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅតិចតួចដោយអន្លើ Power Plus. Power to win.